មករយៈនេះឃើញយកពុទ្ធសាសនាមកលោកឡំជាមួយនឹងជំនឿនឹងច្រើនអញ្ចឹងកុំយកពុទ្ធសាសនាយកមកលោកឡំព្រោះពុទ្ធមិនមែនបង្រៀនឲ្យធ្វើចឹងទេណាយ៉ាងនោះឥឡូវនឹងឃើញគ្រូបារមីគ្រូបារមីច្រើនណាមានទាំងគ្រូស្រីមានទាំងគ្រូប្រុសមានទាំងគ្រូមានពុកមាត់គ្រូអត់ពុកមាត់មានទាំងគ្រូដែលងូតទឹកគ្រូអត់ដែលងូតទឹកមកសិតអ្នកខ្លាំងប៉ុន្តែកុំយកពុទ្ធមកបន្លំឡំជាមួយពុទ្ធអត់ដឹងទេរឿងនេះព្រះពុទ្ធមិនដែលបង្រៀនបរិស័ទឲ្យជ្រួលជ្រើមឲ្យមានមគ្គលណាដែលភ្ញាក់ផ្អើលចឹងទេអាហ្នឹងសច្ចៈភាពពិតប្រាកដណាញាតិញោមណាកុំថាអាត្មាចេះតែថាទៅមើលកូពីមើលដីកាអីថែមទៅពុទ្ធគឺបង្រៀនមនុស្សឲ្យមានហេតុនិងមានផលច្បាស់លាស់អត់ឲ្យពឹងផ្អែកលើអ្វីទាំងអស់រហូតដល់ព្រះអង្គសម្ដែងថាអត្តាហេអត្តណោនិថាខ្លួនទីពឹងខ្លួនអត្តាហេអត្តណោនេថាខ្លួនទីពឹងខ្លួនប៉ុន្តែក្នុងសេចក្តីនៃព្រះអធិកថាលោកពយលមាន2ចឹងចើណពាក្យមួយហ្នឹងយើងច្រឡំថាខ្លួនទីពឹងខ្លួនរៀនដូចភ្លាវប៉ុន្តែមានក្នុងអត្តន័យមាន2មួយគេហៅថាទីពឹងខាងក្រៅមួយគេហៅថាទីពឹងខាងក្នុងឃើញទេខ្ញុំអាទីពឹងខាងក្រៅគឺសំដៅទៅលើការពឹងផ្អែកកូនត្រូវតែពឹងផ្អែកមាតាបិតាបើអត់ពឹងផ្អែកមាតាបិតាបានតែចាំមើលរស់ឃើញទេខ្ញុំទេសិស្សត្រូវពឹងផ្អែកលើគ្រូបើអត់ពឹងផ្អែកលើគ្រូធ្វើម៉េចបានចេះឃើញទេប្រជានរាជរស់នៅក្នុងរដ្ឋណាត្រូវពឹងផ្អែកទៅលើថ្នាក់ដឹកនាំនៃរដ្ឋនោះបើមិនពឹងផ្អែកលើថ្នាក់ដឹកនាំនៃរដ្ឋនោះខុសគោលការណ៍នយោបាយផ្សេងផ្សេងធ្វើខ្វះការគិតផ្លត់ស្នៀតស្លាប់អស់ជាង3លានអ្នកដោយលោកតាពលពតឃើញណាអាព្រះសម្មាសម្ពុទ្ធនិងពុទ្ធបរិស័ទចឹងដែរបើមិនមានពុទ្ធបរិស័ទជាទីពឹងទីរលឹកសម្រាប់នាំផ្លូវយើងឲ្យយើងរកសេចក្តីសុខបាននោះធ្វើម៉េចយើងទាំងអស់គ្នាដឹងមិនចឹងហ៎ you know មែនអត់ណាអានេះបើអត់រស់ពឹងអញ្ចឹងមិនកើតអញ្ចឹងមានន័យថាពឹងនេះមិនមែនអត្តអត្តាហេអត្តណោនាថោដោយអត្តណោម៉ាត់ទេប៉ុន្តែឲ្យវាមានហេតុផលចាឥឡូវដូចយើងធ្វើការអញ្ចឹងបើយើងមិនប្រស្រ័យគ្នាថៅកែម្នាក់ឯងទៅមិនរួចមិនចឹងហ៎ញ៉ែទៅឥឡូវយើងគិតពីថៅកែសិនថៅកែมันអាចចេញភ្លាមទៅជាថៅកែភ្លាមឯងឯបុគ្គលិកចេញភ្លាមក៏មិនមែនទៅជាបុគ្គលិកភ្លាមដែរបើអត់ប្រធានអត់ថៅកែហ្នឹងมันមានទេបុគ្គលិកហើយបើមានតែម្នាក់ឯងការងារជាស្ថាប័នមួយជាក្រុមហ៊ុនមួយជាសហគ្រាសមួយក៏ទៅមិនរួចបើតើតែមានបុគ្គលិកឯបុគ្គលិកបើមានតែកូនចៅមិនមានមេក៏មិនសូវចេះស្ដាប់គ្នាតែលំមានមេមានកៅចឹងដែរអាហ្នឹងគេហៅពឹងគ្នាទេខ្ញុំអាហ្នឹងពឹងគ្នាចឹងឯណាអាហ្នឹងហៅពឹងខាងក្រៅគេត្រូវតែពឹងចឹងអោមួយទៀតគេហៅថាភាសាទំនាក់ទំនងអាទំនាក់ទំនងក៏ជាការពឹងដែរ
តំណាក់តំណងយើងមិនអាចរស់នៅដែលគ្មានការតំណាក់តំណងបានទេព្រោះការតំណាក់តំណងគឺជាចំណុចដែលធ្វើឲ្យជីវិតយើងស្រស់ស្រាយដែលបើខ្វះការតំណាក់តំណងពីមិត្តភ័ក្តិពីញាតិពីបងពីប្អូនពីអ្នកស្គាល់គ្នាព្រោះតែម្នាក់ឯងកំកើអមួយទៀតគឺការពឹងផ្អែកទៅលើអាកាសធាតុខាងក្រៅនៃខ្លួនយើងពេលខ្លះអាកាសធាតុខាងក្រៅវាត្រជាក់ខ្លាំងក៏តើតើយើងនឹងពាក់អាត្រជាក់ដែរការពារកុំឲ្យវាត្រជាក់ខ្លាំងពាក់អាក្រាស់ក្រាស់អីទៅហើយបើវាក្តៅខ្លាំងចាប់ពឹងមិនសិនត្រជាក់ពឹងហាលអីដែរមិនយ៉ាងហ្នឹងញោមអានឹងពឹងចាអានឹងថាពឹងខាងក្រៅមិនមែនរស់ដោយមិនមែនពឹងអ្នកណាទាំងអស់ប៉ុន្តែអាកាខាងក្រៅនៃការពឹងហ្នឹងមិនមែនពឹងខុសពីអស់ហ្នឹងទេឧទាហរណ៍ទេណាឧទាហរណ៍ថាយើងមានសេចក្តីទុក្ខលំបាកមួយជាពាក់បំណុលគេហើយយើងទៅពឹងអ្នកមានអាគមបារមីណាមួយដើម្បីធ្វើឲ្យចាយន់ចាកថាមកកុំឲ្យម្ចាស់បំណុលហ្នឹងមកទាឲ្យមកដល់ឃើញលែងហ៊ានទាបងអានឹងវាពឹងអញ្ចឹងពឹងវាមិនកើតទៀតយល់មែនទេអោទឹកនោមផ្អែមអាលៀកកាពះអាលៀកពោះវៀនឈឺក្បាលជង្គង់ហើយយើងមិនព្រមរកឆ្នាំពេទ្យរកពេទ្យអីទេគឺទៅឲ្យគេស្រោចទឹកឲ្យហើយចាក់ប្រមាណធុងតើវាអាលាយវិជាកាពះដែរអត់អានេះអានេះសុំនិយាយត្រង់ត្រង់សុំតន់អាលាកាពះអាលាពោះវៀនទឹកនោមផ្អែមតើពាក់ខ្សែចង្កេះជាអត់អានេះយើងក៏គិតទេអានេះយើងនិយាយពីសាសនាប្រកបនិយមគឺអាត្មានិយាយពីប្រកបនិយមឲ្យញោមស្ដាប់ចឹងឯងណាញាតិញោមណាអានឹងតើយើងដឹងថាការទីពឹងនោះគឺទីពឹងខាងក្រៅនេះតំណាក់តំណងពឹងពាក់ទៅវិញទៅមកចឹងប៉ុន្តែទីពឹងខាងក្នុងវិញទីពឹងខាងក្នុងគឺកើតចេញពីខ្លួនយើងហ្មងតែមិនទីពឹងខាងក្រៅឥឡូវទីពឹងខាងក្នុងកើតចេញពីខ្លួនយើងហ្មងមិញយើងថាបើអត់ម៉ែឪចិញ្ចឹមយើងមិនមករស់ណ៎ខ្ញុំណាានៅក្នុងប្រទេសដែលអសន្តិសុខធ្វើម៉េចយើងរស់បានស្រួលញាតិញោមបានឆ្លងកាត់រួចហើយជំនាន់លោកតាពលពតស្មានមិនបានឆ្លងកាត់ទេដឹងថាមិនសូវស្រួលខ្ជិលមកកើតហ្មងចាំបែកជំនាន់ហ្នឹងចាំកើតកាលពេលហ្នឹងក៏អត់រស់រែងងាប់បាត់អញ្ចឹងយើងគិតថាបើកើតនៅកន្លែងអសន្តិសុខសង្គមមួយដូចនៅប៉ាឡេស្ទីននៅអ៊ីស្រាអែលគឺនៅតែមិនសុខដែរមែនទេញ៉ែខ្ញុំហ្នឹងហើយអោកើតនៅអ៊ុយក្រែនរុស្ស៊ីចំកន្លែងបាញ់គ្នាក៏មិនសុខដែរអាហ្នឹងក៏ទីពឹងដែរក៏អត់ទីពឹងឆ្លាក់ដឹកនាំក៏មិនកើតដែរចាទីពឹងចេញពីខ្លួនយើងហ្មងគិតមកណែទីពឹងចេញពីខ្លួនយើងទីពឹងចេញពីខ្លួនយើងបានន័យថា
បណ្ដោះខ្លួនយើងឲ្យវាមានភាពរឹងមាំសម្រាប់ខ្លួនយើងទាំងផ្លូវចិត្តទាំងផ្លូវកាយនិងទាំងផ្លូវវាចាហ្នឹងពពុទ្ធបរិញ្ញទៀតណាណាញោមណា You know ពពុទ្ធបរិញ្ញទៀតផ្លូវចិត្តផ្លូវកាយផ្លូវវាចារឹងមាំខ្លួនឯងឃើញណាផ្លូវកាយចង់ឲ្យផ្លូវកាយនឹងរឹងមាំតើកុំផឹកស្រាច្រើនពេកណាឃើញទេឃើញអញ្ចឹងហ្នឹងអត់មានណាខាបកើតណាមែនទេយើងឥឡូវដូចពាក្យអញ្ចឹងនេះណាខាបកើតមែនទេយើងឧទាហរណ៍ចង់ឲ្យកាយរឹងមាំសុខភាពល្អបើយើងប្រឹងហាត់ប្រានយើងប្រឹងតមចិន័យខ្លះយើងមិនប្រឹងសម្រាប់ខ្លួនខ្លះយើងប្រឹងជក់បរិយក៏ច្រើនប្រឹងពិសាស្រាក៏ច្រើនដេកក៏មិនសូវគ្រប់ដេកក៏ចេះតែលើកម៉ោងពេលវេលាឬក៏ពេលដេកក៏បន្តិចពេលសម្រាប់ក៏បន្តិចអាហ្នឹងកាយហ្នឹងវាលែងរឹងមាំហើយកាយហ្នឹងយូរទៅនឹងដល់នៅភាពអន្តរាយអ្វីមួយហើយហ្នឹងណានអ្នកទីពឹងខ្លួនឯងខ្លួនយើងហ្នឹងអ្នកធ្វើឲ្យវារឹងមាំខ្លួនយើងហ្នឹងអាហ្នឹងសម្រាប់ផ្លូវកាយបាទញ៉ែនោះចង់ឲ្យកាយស្រួលខុសពីធម្មតាយើងមើលពិភពលោកហ្នឹងតើអ្នកដែលរស់ដែលស្រួលនិងអ្នកដែលរស់ដែលលំបាកវាខុសគ្នាយ៉ាងម៉េចអ្នកដែលរស់ស្រួលវាតើតើយើងមានចំណេះដាក់ខ្លួនជាចង់ឈ្នះអ្នកដតីក្នុងរឿងអ្វីនោះដូច្នេះក៏បីទទួលយកសម្បត្តិសិលដែលគ្រប់គ្រងកាយវាចាមិនឲ្យប្រព្រឹត្តទុច្ចរិតសម្បត្តិសមាធិអប់រំចិត្តគ្រប់សង្កត់នៅនិវរណៈដាច់ស្បៀងអាហារនៃអវិជ្ជានិងសម្បត្តិបញ្ញាចាក់ធ្លុះចាក់តរារិយសាច់ហើយឃើញនៅព្រះនិព្វានសម្បត្តិត្រៃសិក្ខានេះទើបមានអំណាចច្បាំងឈ្នះសក្តីទុកទាំងពួងបានឧបមាដូចយើងមានរោគអ្វីដែលយើងចាំបាច់ត្រូវយកឈ្នះគឺរោគនឹងឯងមិនមែនត្រូវយកថ្នាំคล้ายๆឬថ្នាំពុលថ្នាំញៀនមកបង្អួតបង្អគ្នាជែងគ្នានោះទេទោះជាបានថ្នាំមែនទែនក៏ដើម្បីផឹកកម្ចាត់រោគដែរយ៉ាងណាតណ្ហានាំឲ្យមានរោគគឺអត្តភាពដែលត្រូវលះបង់ដើម្បីឈ្នះទុកទាំងពួងដូច្នោះឯងទុនសាយអត់មានស្នែងយ៉ាងណាសត្វលោកក៏អត់មានអត្តាទូខ្លួនឯងដូច្នោះដែរមនុស្សដ៏ច្រើនកំពុងតែប្រព្រឹត្តបាបកម្មក្នុងការខ្វាយខ្វល់ខ្វល់ខ្វាយដើម្បីឲ្យខ្លួនឯងបាននេះបាននោះគឺគិតតែអំពីខាងបានដោយអត់យល់ថាតើខ្លួនយើងជាអ្នកបាននោះជាស្អីទៅក្រៅអំពីរូបកាយនិងវិញ្ញាណដឹងអារម្មណ៍ក្នុងពេលជាមួយគ្នានេះដែរក៏មានមនុស្សខ្លះកំពុងតែនៅដោយសេចក្តីស្ងប់ជ្រោកក្រំលប់នៃព្រះពោមិនកង្វល់នឹងខ្លួនឯងថាត្រូវបានអ្វីអ្វីនោះឡើយព្រោះដោយបរមត្ថគឺមិនមានអត្តាគ្រប់យ៉ាងគឺពិតដូច្នោះឯងបៃតងលេខ39ទំព័រ259សត្វលោកកាទុកព្រោះតណ្ហារបស់ខ្លួនឯងចេះតែចង់បានអ្វីអ្វីដតីខុសអំពីការពិតដូច្នោះឯងស្រឹកស្ដៅផ្កាស្ដៅមានរសជាតិល្វីងតើចាំបាច់យើងចង់ឲ្យស្លឹកឬផ្កាស្ដៅនោះដូររសជាតិទៅជាយ៉ាងដតីដែរឬទេបើមិនចាំបាច់ទេយើងក៏មិនកាត់ទុកត្រង់រសល្វីងនៃស្ដៅនោះដែរមានតែបរិភោគឬយកមកធ្វើជាថ្នាំត្រជាក់ទៀតផងយ៉ាងណារសជាតិនៃសច្ចៈរសគឺតថានិ
ដូច្នេះឯងកាលដែលបានបរិភោគនៅរស់នៃសច្ចធម៌ហើយរំលែងកម្ចាត់បងនៅតណ្ហាទិដ្ឋិមេនៈដែលជាការជាសះស្បើយនៅរោគវត្តដាក់បានសម្រាប់ផលគឺនិរោធសច្ចបើគ្រាន់តែគិតធ្វើជាមនុស្សល្អប៉ុណ្ណឹងគឺមិនតាន់គ្រប់គ្រាន់ទេត្រូវព្យាយាមឲ្យបានជាមនុស្សល្អពិតទើបគ្រប់គ្រាន់ហើយឲ្យប្រកាសត្រឹមតែជាទួសង្ខារធុសុតមិនគិតប្រកាន់ដោយមានេះថាអញជាមនុស្សល្អនោះឡើយដូច្នេះហើយទើបផុតទុកមិនមែនរំលត់ទុកនៅក្នុងព្រៃឬនៅទីដតីមានផ្ទះវត្តជាដើមឡើយតែរំលត់ទុកនៅត្រង់រំលត់ហេតុនៃសេចក្តីទុកនោះឯងកាលបើហេតុគឺតណ្ហារលត់ហើយផលសម្រេចគឺនិរោធសច្ចជាសម្បត្តិរបស់ព្រះរាជបុគ្គលរៀងអង្គហេតុភង្គាតិហេតុនិរោធេនៈបច្ចយៈវេកាលេនៈហេតុបែកធ្លាយព្រោះរលត់ហេតុដោយខ្វះបច្ច័យអត្ថកថាសេឡាសូត្រភិក្ខុនៃសង្យុត3.30ទំព័រ20